សូមឲ្យមនុស្សខ្ញុំគិតដល់គេស្រឡាញ់ខ្ញុំតែម្នាក់គត់សូមឲ្យគេនឹកខ្ញុំនឹកខ្ញុំរាល់ថ្ងៃនឹកដល់ថ្នាក់ខំមិនបាន បើមកវត្តមកបួងសួងរឿងស្នេហាកុំមកអីទីនេះជាកន្លែងដែលជ្រះថ្លាជាកន្លែងដែលធ្វើបុណ្យទានជាកន្លែងដែលបរិសុទ្ធបើសិនជាលោកមកវត្តហើយក៏រំពឹងចង់បានអីទៅវិញខ្ញុំថាកុំមកអីណាមួយមនុស្សដែលលោកស្រឡាញ់ក៏គេស្រឡាញ់លោកវិញហើយដែរតែបើលោកចង់ឲ្យច្បាស់ក៏ទៅសួរគេទៅថាគេស្រឡាញ់ឬក៏អត់កុំមកយកវត្តអារាមមកធ្វើជាកន្លែងនាំសារស្នេហាលោកអី ខានជួបយូរដូចជាហ៊ានណាស់ហើយក៏និយាយច្រើនទៀត ខ្ញុំខ្ញុំមិនបានហ៊ានអីទេខ្ញុំខ្ញុំគ្រាន់តែប្រាប់ឲ្យលោកដឹង ហើយចុះគ្រាន់តែខ្ញុំបួងសួងបែបហ្នឹងខ្ញុំខុសដែរមែនទេ គឺអត់បានខុសអីទេគ្រាន់តែវត្តជាកន្លែងដែលជ្រះថ្លាមិនមែនជាកន្លែងដែលគិតរឿងស្នេហាអីទេ ចុះបើខ្ញុំគិតពីនាង ខ្ញុំថាលោកបួងសួងទៅណាខ្ញុំក៏ចង់បួងសួងដោយចិត្តស្ងប់ដែរខ្ញុំអត់ចង់ឮសំឡេងលោកទេ សូមឲ្យមនុស្សដែលខ្ញុំស្រឡាញ់គេមានសុខភាពល្អមានសំណាងពេញមួយជីវិតហើយសូមឲ្យគេនិយាយថាគេស្រឡាញ់ខ្ញុំហើយក៏មិនចង់បាត់បង់ខ្ញុំទៀតដែរ បួងសួងគឺជាសិទ្ធិរបស់លោកតែសូមអាចបួងសួងដោយសលេងតិចតិចបានអត់ខ្ញុំខ្ញុំអត់ចង់ឮសលេងលោក ចុះបើខ្ញុំចង់ឲ្យនាងឮខាម៉ាចង់ទៅណា ខ្ញុំគ្រាន់ចង់ទៅក្រៅទុកពេលឲ្យលោកបានបួងសួងឲ្យចប់ អឺបើនាងមិននៅចិត្តខ្ញុំខ្ញុំក៏មិនចង់បួងសួងទៀតដែរ ហើយចុះពាក់ព័ន្ធអីនឹងខ្ញុំដែរ គឺតាក់ទងនឹងហើយព្រោះមនុស្សដែលខ្ញុំចង់ឲ្យលើពាក្យបួងសួងរបស់ខ្ញុំគឺជានាងនោះឯងពាក្យបួងសួងរាប់ពាន់ពាក្យដែលខ្ញុំនិយាយចេញទៅគឺខ្ញុំចង់ឲ្យនាងឮហើយក៏ចង់ឲ្យនាងយល់ដូចគ្នាដែរនាងចង់ទុកខ្ញុំចោលទៀតមែនទេ ខ្ញុំមិនបានទុកអ្នកណាចោលទេខ្ញុំគ្រាន់តែនៅកន្លែងខ្ញុំ កន្លែងដែលគ្មានខ្ញុំនឹងមែនអត់